ជើងអូនឈឺធ្ងន់អូនឈឺនឹងបងលេងអូនទៅលេងទៅណាបងស្រីឆើតឆើតអូយចាំតាលែងតាអូបាយស្បែកចេះចេះអីលែងតាណាលោកអើយឆ្កោះឲ្យណានណៃរកជើងបងឲ្យណានណៃទៅមើលបកែតុកពេកហ៎អូតាមបាត់ជើងគាត់នេះគ្មានតាកប់កញ្ចក់កប់អីប្រហែលនេះបងតែអ្វីដែលសំខាន់បងអើយអាកប់ស្បែកនឹងឈឺខ្លាំងណាស់ហើយអាកប់ស្បែកហ្នឹងហើយជាមេបញ្ហាដែលនាំឲ្យខ្ទុះជើងអញ្ចឹងណាបងដល់ទៅពេលឥឡូវគឺចាប់ផ្ដើមសំអាតគាត់ម្ដងតិចម្ដងតិចម្ដងតិចអញ្ចឹងទៅបងអើយឆ្កឹះបកឆ្កឹះបកអញ្ចឹងមកឲ្យស្អាតកុំឲ្យវាណែនជើងព្រោះអីគាត់ថាពាក់បីជើងអត់កើតទេអូនសម្លាញ់ហើយព្រោះដោយសារតែប៉ះទៅវាឈឺប៉ះទៅវាឈឺទៅហ្មងណាដល់អញ្ចឹងហើយក៏ចាប់ផ្ដើមធ្វើឲ្យគាត់ម្ដងតិចម្ដងតិចចឹងទៅតស្អាតបងចូលមកដល់ជើងមួយទៀតអូយដូចគ្នាបងហើយហើយជើងនេះវិញគល់កញ្ចក់នៅក្នុងបន្តិចដែរតែគ្រាន់ថាជើងរបស់គាត់នេះលក្ខណៈថាគាត់ទម្លាប់ឆ្កឹះគាត់ថាគាត់អត់ឆ្កឹះគាត់នៅអត់សុខទេអញ្ចឹងណែនណែនតែហ្មងណាចាដល់ទៅពេលអញ្ចឹងចាប់ផ្ដើមធ្វើមុខឆ្កឹះឲ្យគាត់អញ្ចឹងទៅចាហើយចង់និយាយថាអញ្ចេះបងអើយជើងរបស់គាត់ហ្នឹងរៀងចង់ឡើងផ្សិតកញ្ចក់ដែរហ្នឹងឯងក៏បានប្រាប់គាត់ថាអញ្ចេះបងអើយបងឯងអាចប្រើជាមួយនឹងសេរ៉ូព្យាបាលកញ្ចក់បានបើសិនជាបងមានបញ្ហាផ្សិតកញ្ចក់កញ្ចក់ពុកផុយគ្រាន់អត់លូតលាស់ឬក៏ប្រភេទកញ្ចក់តាក់ស៊ីអីអញ្ចឹងណាបងចាអាចប្រើបានទាំងដៃទាំងជើងណាបងសាយាអ្វីដែលសំខាន់គឺវាជំនួយកញ្ចក់របស់បងឲ្យលូតលាស់មករឹងមាំល្អទៀតហើយអាដែងអ្នកអារឿងថាឧបករណ៍ធ្វើកញ្ចក់វិញណាបងហ៎ក៏មានដែរមានរៀបជាឈុតជាឈុតជូនបងតែម្ដងបងចង់បានអញ្ជើញឆាតចូលភ័យផ្ញើចូល25ខែក្រុងហ្មងបងអើយនេះមកទាំងដុំទាំងដុំតែហ្មងបងធ្វើឲ្យអ្នកកាត់នឹងចង់ហៀទឹកមាត់ហើយហើយអ្នកខ្លះទៀតណាចង់និយាយថាអូយមើលតែម្នាក់ឯងមិនអស់ចិត្តទេអូយស្រាក់ស្រាក់ចៃគ្នាមើលទៀតហើយនិយាយវាថាចិត្តល្អណាស់បានបុណ្យច្រើនច្រើនណាស់មកណាអូនេះបងនេះឆ្កឹះរកឆ្កឹះរកអញ្ចឹងមកវារៀងចេញជាន់តិចចឹងទៅតែតែមិនអីទេបងគាត់ថាតតែអញ្ចឹងមិនបាត់លំអអូនអើយគ្មានអាណាគេយល់អារម្មណ៍បងជាងអូនឯងទេអញ្ចឹងហើយបានខំណាលោកអើយកន្លះខែមួយខែមកស្កាត់ជួបម្ដងអញ្ចឹងទៅបើមិនបានជួបទេហ្នឹងដេកចេះដេកសម័យឃើញអូនឯងអញ្ចឹងណាអូនចាអូយស្រាប់ដេកសម័យឃើញខ្ញុំទៀតណាបងណាបងអញ្ជើញមកមកបង 7 AM Salon ហ្នឹងនៅលើផ្លូវ261ចិត្តអត្តការដ្ឋានខណ្ឌទូកោកហ្នឹងបងអើយបងស្រឡាញ់យើងហ្នឹងទេបងអញ្ជើញមកបងឆាតចូលភ័យតលាក់ location ជូននៅក្នុងហាមានសេវាកម្មច្រើនណាស់បងចង់មកដាក់ពណ៌សក់អូសក់ត្រង់ផាត់មុខធ្វើសក់អីបងមានមកកាផ្លេញិចមុនម៉ាសាមុខអីអូយបងអើយកប់សេរីរីរីបរោយអញ្ចឹងណាចង់និយាយចេះចាហើយរឿងថាតម្លៃអីកុំភ័យថាថ្លៃបងណាកុំឃើញហាងធំខ្លាចញ៉ាអីអាហ្នឹងគឺអត់ទេតម្លៃគឺសមរម្យបំផុតតែហ្មងណាបងចាអរគុណច្រើនបង